ដំបងផងមិនចេះអីដែរចាទាំងចំណេះទាំងជំនាញទាំងបទពិសោធន៍ការគ្រប់គ្រងបុគ្គលិកការផលិតការលក់ទៅលើទីផ្សារគឺសឹងតែអត់ចេះទាំងអស់ធម្មតាមនុស្សម្នាក់ម្នាក់កើតមកគ្មានអ្នកណាចេះទាំងអស់ទេចាចេះក៏ដោយសារឆ្លងកាត់ការបត់ពិសោធន៍ធ្វើតតមានខុសខ្លះបានយើងអាចរកចំណុចខុសហ្នឹងយកមកកែលម្អដើម្បីរកចំណុចត្រូវបានចា៎បាទតែពេលខ្លះក៏ឲ្យលឺគេបបួលគេយើងចេះចង់ដល់យើងចេះចា៎ថាតាមគេយើងអត់ចាយក៏យើងត្រូវតែដឹងមុនផងដែរដឹងមុនថាហោប្រហែលឆ្នាំទៀតវានឹងមានការប្រែប្រួលយ៉ាងម៉េចអញ្ចឹងយើងត្រូវតែមានការត្រៀមលក្ខណៈពីបច្ចុប្បន្នហ្នឹងទៅដល់ថ្ងៃអនាគតប្រហែលឆ្នាំខាងមុខក្នុងការផ្លាស់ប្ដូរហ្នឹងទៅដល់ពេលហ្នឹងគេផ្លាស់ប្ដូរគឺយើងបានត្រៀមរួចរាល់ជាស្រេចក្នុងការផ្លាស់ប្ដូរចូលទៅក្នុងសម័យកាលថ្មីហ្នឹងផងដែរចា៎របស់មនុស្សម្នាក់ម្នាក់ហ្នឹងគឺខុសគ្នាអញ្ចឹងលទ្ធផលក៏បានខុសគ្នាដែរខ្ញុំគិតថាខ្ជិអន់ខ្ជិគេដូចធនាគារអញ្ចឹងមុននឹងគេផ្ដល់ឲ្យក៏គេវាយតម្លៃនៅទ្រព្យសម្បត្តិរបស់យើងក៏គេមិនអាចឲ្យយើងហួសពីទ្រព្យសម្បត្តិរបស់យើងដែរហួសពីសមត្ថភាពកាលណាឲ្យហួសពីសមត្ថភាពមិនអាចសងត្រឡប់មកវិញក៏គេក៏ជួបហានិភ័យដូចគ្នាបើយើងគិតថាយើងមិនហ៊ានខ្ចីគេមកពង្រីកយើងខ្លាចអន់ខ្លាចអីអញ្ចឹងអាជីវកម្មយើងតម្រូវការនៅពេលដែលគេត្រូវការគេចង់បានតែអត់មករយៈតែយើងអត់មានរអត់រអត់ក៏គេលែងចង់រគេអាចនឹងងាកទៅរប្រើប្រាស់នៅផលិតផលផ្សេងត្រូវតែចេះគ្រប់គ្រងបំណុលបើយើងជាអ្នករស់ស៊ីយើងមិនចេះគ្រប់គ្រងបំណុលយើងមិនចេះគ្រប់គ្រងហិរញ្ញវត្ថុរបស់យើងគឺលុយប្រមាណដាក់ទៅក៏អស់ដែរការបាត់បង់ការចំពាក់បំណុលយើងអត់ដឹងថាចំពាក់បំណុលគេប្រមាណយើងរកបានយើងគិតតាំងចង់ឃើញនេះទិញឃើញនោះទិញឃើញនេះចង់ឃើញនោះចង់យើងអត់មានការគ្រប់គ្រងបំណុលថាឥឡូវយើងទៅពាក់គេប្រមាណពេលដែលយើងបានលុយអូឃើញទូរស័ព្ទថ្មីឬក៏ឡានថ្មីចង់ដូរចង់អីអាហ្នឹងអាការភ្លឺភ្លឺនៅយើងមិនមានការហៅថាគ្រប់គ្រងបំណុលយើងឲ្យច្បាស់លាស់យើងនឹងធ្វើឲ្យបង្កើននៅចំណូលបំណុលរបស់យើងកាន់តែខ្ពស់ទៅខ្ពស់ទៅអញ្ចឹងអាពេលហ្នឹងគឺជួបនឹងហានិភ័យខ្ពស់រាល់ការសម្រេចចិត្តមិនប្រកបថាសត្វត្រូវទេវាអាចនឹងខុសដែរតែគ្រាន់ថាខុសព្រោះយើងវាជាបទពិសោធន៍មួយហើយយើងនឹងពង្រឹងនៅសមត្ថការសម្រេចចិត្តយើងកាន់តែឲ្យវាស៊ីជម្រៅជាងមុនដតីអញ្ចឹងនៅពេលដែលយើងចែកចំណែកនៅចំណែកដឹងជូនអ្នកដតីបានលុះត្រាតែយើងមានការសិក្សាស្រាវជ្រាវអីបន្ថែមដើម្បីយើងអាចមានចំណែកដឹងហ្នឹងក្នុងការចែកចំណែកដល់អ្នកដតីអញ្ចឹងធ្វើឲ្យចំណែកដឹងយើងក៏វាកាន់តែកើនឡើងផងដែរចាការចែកចំណែកការចែករំលែកចំណេះដឹងយើងកាន់តែចែកគឺយើងកាន់តែទទួលបាននូវអ្វីដែលកាន់តែច្រើនអញ្ចឹងមានតែការលើកទឹកចិត្តនឹងជូនដល់គាត់ហើយថាសំខាន់ណាស់ការនៅពេលដែលមនុស្សម្នាក់មានវិបត្តិផ្លូវចិត្តយើងមានការលើកទឹកចិត្តជូនគាត់គឺធ្វើឲ្យដូចថាជួយជីវិតមនុស្សម្នាក់ឲ្យផ្ដល់នូវពន្លឺដល់គាត់ឲ្យមានពន្លឺឡើងវិញក៏ជាការល្អធ្វើខ្ញុំគិតតែងតែគប់សំទៅនឹងកំណត់ទៅជាមួយចាយើងមិនមែនមើលតែភ្នែកធ្វើតែដៃតែប៉ុណ្្នឹងទេយើងធ្វើឲ្យបានគឺផ្ដោតទៅលើកំណត់បន្ថែមក្នុងការធ្វើម៉េចឲ្យវាកាន់តែប្រសើរឡើងទេណាអ្វីដែលយើងខិតខំប្រឹងប្រែងគឺយើងតែងទទួលនៅបាននៅផលការឆ្លើយតបមកដែលធ្វើឲ្យយើងសប្បាយចិត្តក្នុងការបន្តនៅការខិតខំប្រឹងប្រែងយើងទៅមុខទៀតចាកត្តាជំរុញហើយក៏វាជាផ្នែកមួយនៃសេចក្តីសុខផ្លូវចិត្តផងដែរក្នុងការរស់នៅចា